ជាបន្តសូមជូនព័ត៌មានសាលាឃុំព្រែកជ្រៃស្រុកកោះធំត្រូវបង្ខំរុះរើចេញចម្ងាយ500ម៉ែត្រពីព្រំដែនប្រទេសវៀតណាមសាលាឃុំព្រែកជ្រៃស្រុកកោះធំត្រូវបានរុះរើចេញចម្ងាយ500ម៉ែត្រពីព្រំដែនវៀតណាមសាលាឃុំព្រែកជ្រៃដែលនៅជាប់ព្រំដែនវៀតណាមស្ថិតនៅក្នុងស្រុកកោះធំខេត្តកណ្ដាលបានបដូរទីតាំងចម្ងាយ500ម៉ែត្រទៅទីតាំងថ្មីដោយមន្ត្រីថាបារម្ភខ្លាចសាលាឃុំនេះធ្លាក់ចូលក្នុងទន្លេព្រោះមានការបាក់ច្រាំងជាបន្តបន្ទាប់មេឃុំព្រែកជ្រៃលោកចាប់ស៊ុយបានឲ្យដឹងថាការបាក់ច្រាំងជាបន្តបន្ទាប់ច្រើនឆ្នាំមកនេះបង្កជាការព្រួយបារម្ភចំពោះសុវត្ថិភាពមន្ត្រីមកធ្វើការនៅសាលាឃុំលោកថាកាដូទៅទីតាំងថ្មីងាយស្រួលជាងកន្លែងចាស់ក្នុងការផ្តល់សេវាជូនពលរដ្ឋព្រោះនៅជាប់ផ្លូវធំក្រាកៅស៊ូលោកថាម្យ៉ាងទៀតផ្លូវជាតិវានៅកន្លែងនេះអញ្ចឹងទេកន្លែងនេះវាបើកមុខជាហើយកន្លែងនេះអញ្ចឹងទេកន្លែងនេះវាបើកមុខជាងហើយកន្លែងនោះវាបាក់ច្រាំងអញ្ចឹងដកមកកន្លែងនេះវាងាយស្រួលធ្វើឲ្យប្រជាពលរដ្ឋទំនាក់ទំនងសេវាអញ្ចឹងទៅមេឃុំរូបនេះបានឲ្យដឹងទៀតថាទីតាំងសង់សាលាឃុំថ្មីមានចម្ងាយជិត1គីឡូម៉ែត្រពីសាលាឃុំចាស់បើគិតតាមផ្លូវវាងតែជាង500ម៉ែត្រតាមផ្លូវកាត់ហើយថាមន្ត្រីចាប់ធ្វើការនៅសាលាឃុំថ្មីចាប់ពីថ្ងៃទី1ខែកក្កដាឆ្នាំ2018មកអ្នកស្រីឡុងកំលៀងរស់នៅភូមិខ្នាតាំងយូឃុំព្រែកជ្រៃបាននិយាយថាការស្វែងរកសេវាពីអាជ្ញាធរនៅទីតាំងថ្មីមិនលំបាកទេប៉ុន្តែស្ត្រីអាយុជិត70ឆ្នាំរូបនេះបានអះអាងថាគាត់បារម្ភខ្លាចផ្ទះបណ្ដែតទឹកវៀតណាមដែលនៅត្រើយម្ខាងនិងបន្តរំកិលចូលដែនទឹកកម្ពុជាបើច្រាំងទន្លេខាងកម្ពុជានៅតែបន្តបាក់អ្នកស្រីថាបើតាមដែលយើងធ្វើវាមិនបាក់ដល់ថ្នាក់នឹងទេខ្ញុំឃើញនៅវៀតណាមគេចាក់ដីហើយគេបុកគ្រឹះទៀតដល់គេធ្វើមានបាក់ឯណាវៀតណាមបាក់ទាំងផ្ទាំងថ្មអីក៏អត់មានដែរគេធ្វើរបស់គេអែមវិញហ្មងច្រាំងទន្លេនៅខាងភៀគីវៀតណាមគ្មានស្នាមបាក់ច្រាំងទេនៅទីនោះមានសំណង់បុកគ្រឹះធ្វើផ្សារផែនិងផ្ទះបណ្ដែតទឹកចិញ្ចឹមត្រីរាប់សិបខ្នងនិងមានទូកកាណូតធំធំចតបណ្ដាក់គ្នាដោយឡែកច្រាំងខាងកម្ពុជាមានស្នាមបាក់រហូតដល់មុខសាលាឃុំព្រែកជ្រៃនៅលើច្រាំងគ្មានសំណង់បុកគ្រឹះធ្វើផ្សារផែនិងគ្មានផ្ទះបណ្ដែតទឹកចិញ្ចឹមក្នុងទន្លេដូចភាគីវៀតណាមទេតែពួកគេធ្វើអាងចិញ្ចឹមត្រីនៅលើគោកវិញបញ្ហានេះមេឃុំព្រែកជ្រៃអះអាងថារដ្ឋាភិបាលមានគម្រោងទប់ស្កាត់ការបាក់ច្រាំងនេះដល់ទៅ1គីឡូម៉ែត្រតាមបណ្ដោយទន្លេនិងពង្រីកទទឹង500ម៉ែត្រប៉ុន្តែនៅពេលសួរថាតើក្រុមការងារនឹងវិលទៅធ្វើការនៅសាលាឃុំចាស់ជាប់ព្រំដែនប្រទេសវៀតណាមត្រង់បង្គោលភ្លោះលេខ245បោះឆ្នាំ2017វិញទេក្រោយរដ្ឋាភិបាលកែលម្អច្រាំងទន្លេរួចលោកថាទំនងជាមិនទៅវិញទេសមាជិកឃ្លាំមើលកម្ពុជានិងជាអ្នកតាមដានបញ្ហាព្រំដែនលោករងឈុនមានប្រសាសន៍ថាវត្តមានពលរដ្ឋនិងស្ថាប័នរដ្ឋដែលជាប់ព្រំដែន
រួមទាំងការពង្រីកហេដ្ឋារចនាសម្ព័ន្ធនៅតាមព្រំដែនជារណាំងទប់ស្កាត់ការរំកិលព្រំដែនពីប្រទេសជិតខាងអ្នកខ្លំមើលរូបនេះផ្ដល់ជាយោបល់ថារដ្ឋាភិបាលគួរតែបណ្ដោះធនធានមនុស្សឲ្យដឹងពីប្រវត្តិសាស្ត្រនៃការបាត់បង់ទឹកដីទៅប្រទេសជិតខាងដូចពីអតីតកាលលោកថាអ្វីដែលយើងសោកស្ដាយលើសពីនឹងទៀតនៅពេលដែលយុវជនពលរដ្ឋចូលរួមនិយាយរឿងបញ្ហាព្រំដែនត្រូវបានការព្រមានជាបន្តបន្ទាប់អានឹងវាជាការបំបាក់ស្មារតីយុវជននិងប្រជាពលរដ្ឋខ្មែរក្នុងការចូលរួមឈឺឆ្អែលការពារជាតិបើមេដឹកនាំល្អមួយគេត្រូវបណ្ដោះបណ្ដាឆន្ទៈជាតិនិយមដល់ពលរដ្ឋដល់យុវជនរបស់ខ្លួនយ៉ាងនេះក្តីការបោះបង្គោលកំណត់ព្រំដែនជាមួយវៀតណាមបាន 84% រួចមកនេះត្រូវរដ្ឋាភិបាលរដ្ឋសភានិងព្រះមហាក្សត្រប្រកាសទទួលស្គាល់ជាផ្លូវការហើយទោះអតីតគណៈបកប្រឆាំងនិងអ្នកខ្លំមើលមួយចំនួនចាត់ទុកការបោះបង្គោលនោះថាធ្វើតាមសន្ធិសញ្ញាខុសច្បាប់ឆ្នាំ1985នាសម័យវៀតណាមគ្រប់គ្រងកម្ពុជាក៏ដោយបាទព័ត៌មានដែលខ្ញុំបានដកស្រង់អានជម្រាបជូននៅពេលនេះសូមចប់តែប៉ុណ្ណេះបាទ